ដំណ័យទឹកដង
ស្លាប់បានឬថាស្លាប់មែនមិនចង់លើទេក្តីស្នើសោកសៅត្រមរួនទៅកូនមិនសូមទេទៅកាត់ឯកំសត់
ីប្រពន្ធមួយស៊ីអត់ណៃស៊ីឃ្លានទួងមានទឹកព្រួយសូស្លាប់ម៉ាយជាមួយមិនព្រួយប្រែប្រាណរឿងខ្ញុំមកI'm not afraid to die.
ត់ចិត្តម្ដាយអើយអូណាណាណាថ្លៃណាមានពុកឬស្យើប្រហែលចិត្តម្ដាយThank you.
ត់ចិត្តម្ដេចបានធ្លាប់រងនឹងនេះម្ដេចនៅចង់ពៀងនឹងអូនដល់ណាអូនញើបនដាំដាំតាមអង្ការសូមចាំងចិនដាមេត្តាដល់ស្រីដើមស្រូវក្នុងស្រែអត់រាយរូបទេសម្បត្តិប្រស្នយប្រែខ្លាំងរឿងថ្មីប្រពន្ធត្លោមស្មងជ័យទឹកនឹងដីស្នេហាសូមបងវិលវិញសំដូចបំណងអូនសាច់ចាប់សងទៀងត្រង់សើមងគ្មានពេលណាស្បពីមានស្នាស្រីអាប់រៀងស្មីហើសិលតែចំឡើយឆ្លើយតាមសំដីរបបទឹកភ្នែកពូខ្នើយធ្លាប់គេបែកផ្សែងងឹត
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
นกาดเนยลูนขมิ้นกำนันกำกาดใต้เพลิงป่าใดยอกใดบังเจอเงยยองเจอปนนางเงยน้อมเลิงเอ๋เงยยกเรื่องจอYeah.
ម្ដាយខាយលើក្បត់
លៀងរងជូនរងគ្រោះប្រែស្រាំក្រៀមក្រំជាប់ដាំប្រចាំជីវិតព្រោះតែសពោដោយសັດអងនេះត្រូវប្តីជន់ឈ្លីខ្ញុំនេះគីព្រឹកប្រមាថកាត់ទៀនប្រមានជីវិតបំបាំងទាំងសិនបំបិនសេរី
បញ្ជី